ជូនជីថ្មីកៅនៅដៃម៉ាយប្រខំថាជាអាយបានរត់ទៀងជីឈ្មោះជីងបានកងកៅរូបតាដែរយើងជាថាជាសាទួទួបៃម៉ាយរបស់តោះតែណាគុំផ្លេចថាចូលគុំផ្លេចថាយើងកើតមកជាខ្មែរកើតហើយជេសីកាជេសីកាញ៉ាំបាយនៅញ៉ាំបាយហើយជេសីកាញ៉ាំបាយហើយហើយបានឲ្យញ៉ាំបាយថៃជៀនធំថៃជៀនធំចឹងអ្នកណាជៀនម៉ាមីម៉ាមីជៀនអើយចឹងហើយជេសីកាយូរម៉ានហើយយក4ឆ្នាំ4ឆ្នាំហើយជេសីកាកើតនៅណាកើតនៅហ្វីឡាដាហ្វីយ៉ាចឹងហើយជេសីកាជាជនជាតិអីជនជាតិខ្មែរហើយជេសីកាស្រឡាញ់ជនជាតិអីជនជាតិខ្មែរស្រឡាញ់ជនជាតិខ្មែរហើយជេសីកាចេះច្រៀងជនជាតិខ្មែរច្រៀងមើលជូនជីថ្មីកៅនៅដៃម៉ាយប្រខំថាជាអាយបានរត់ទៀងជីឈ្មោះជីងបានកងកៅរូបតាដែរយើងជាថាជាសាទួទួបៃម៉ាយរបស់នៅតោះតែណាគុំផ្លេចថាចូលគុំផ្លេចថាយើងកើតមកជាខ្មែរកើតកកចេះចាំតិចតិចរបស់ប៉ាបរៀនតទៅទៀតអូខេកកចាំនៅចាំហើយអឺហឺអីគេថាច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 េសីកាចេះខ្មែរច្រើនទេយ៉ាចឹងយ៉េយ៉េខ្មែរថាម៉េច Yes គេថាចា Yes គេថាចាអញ្ចឹងប៉ាប៉ាសួរទៅកាកាចេះដឹង fruit ទេអូខេអឺចេសីកាត្រូវថាចាណាកូនណាប៉ាសួរអូខេហ្នឹងហើយហើយប៉ាប៉ាសួរមើលgrape ខ្មែរថាម៉េចពីងបៃជូក្រេបហើយពីងបៃជូល្អហើយហើយផាយណាប់ខៃណាប់គេតាមមនុស្សល្អណាស់ហើយwatermelon គេថាអាលឹកហើយលឹកល្អណាស់ហើយmango គេថាស្វាយ mango គេថាស្វាយល្អហើយហើយ cherry គេថា no I mean ทำไมគេថា cherry ដែរគេថា cherry ដែរល្អណាស់ហើយcucumber គេថាគេថាត្រសក់ហើយtomato គេថាពេញប៉ោះល្អហើយប៉ាសួរសត្វវិញមើលdog គេថាឆ្កែ dog គេថាឆ្កែល្អហើយelephant គេថាសត្វអីដំរីកាកាភ្លេចនៅគេកាកាភ្លេចគេថាដំរី elephant គេថាដំរីហើយ horse គេថាសេះអឺល្អហើយ nose គេថាចំមោះហើយ ear គេថាឈៀកត្រចៀកគេថាត្រចៀកអឺ Jessica ចេះ ABC អស់ណាកូនចេះកាកាចេះឈៀង ABC ហ៎ឈៀងមើល A B C D E F G H I J K L M N O P Q R S T U V W X Y and Z. Now may know my ABC. Next time, want to sing with me? Yay, good.
អឺប៉ាសួរមួយមើលសាន់គេថាម៉េចខ្មែរសសាាន់ន់គេថាព្រះតិតព្រះអាទិត្យហើយមូនមូនគេថាព្រះច័ន្ទព្រះច័ន្ទល្អហើយរីវើរីវើគេថាទន្លេទន្លេយ៉ាទន្លេទន្លេអូខេ good